អាញ៉ាដឹងគោរពជំរាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមស្ដាប់ព័ត៌មានតាមសង្គម YouTube នៅថ្ងៃនេះផងដែរនាងខ្ញុំនឹងលើកយកព័ត៌មានសង្គមខ្លីមួយមកជម្រាបជូនប្រិយមិត្តពុកម៉ែបងប្អូនទស្សនានិងស្ដាប់ជាតាមមិននឹងចូលអត្តបទព័ត៌មានក៏សូមប្រិយមិត្តពុកម៉ែបងប្អូនជួយចុចចែករែកសញ្ញាកណ្ដឹងនិងចែកដើម្បីទទួលបានព័ត៌មានថ្មីៗ ក្រោមចំណងជើងថាចោអីក៏ថោកម្លេះជិះម៉ូតូមកទិញស្រាបៀរហើយជិះម៉ូតូទៅបាត់យ៉ាងលឿនដោយមិនអោយលុយដែលមានទីតាំងថាត់នៅចាថាត់នៅឯណាទៅពុកម៉ែបងប្អូនចាចូលស្ដាប់ទស្សនាបន្តការពីម្សិលមិញនេះថ្ងៃទី22ខែមេសាឆ្នាំ2020វេលាម៉ោង9 12នាទីពេលយក មានវីដេអូឃ្លីបមួយបានធ្វើឲ្យមហាជនជាអ្នកនិយមប្រើប្រាស់លើម្ដងសង្គម Facebook មានការហូសចិត្តជាខ្លាំងក្រោយពីពេលទស្សនាខ្សែចាវីដេអូឃ្លីបមួយនេះរួចដោយស្ត្រីពីអំពីសកម្មភាពរបស់បរិភរិម្នាក់ជិះម៉ូតូម៉ាក Scoopy ពណ៌សបានជិះមកទិញស្រាបៀចំនួន1កេស ក្រោយមកមិនតាន់កឹតលុយឲ្យម្ចាស់គេផងស្រាប់តែជិះម៉ូតូរត់បាត់តែម្ដងក្នុងនោះដែរបើយើងតាមរយៈគេហជាគេហទំព័រ Facebook មួយដែលគាត់មានឈ្មោះថាថើថើត្រូវជិះម្ចាស់អាជីវកម្មខាងលើបានសរសេរប្រាប់ឲ្យដឹងថាមើមុខអាចោនេះឲ្យហើយទៅថោកណាស់យកស្រាបៀរឲ្យជិះម៉ូតូទៅបាត់មិនឲ្យលុយដោយវាប្រាប់ ឲ្យប្អូនខ្ញុំចូលទៅយកតកឲ្យតែវាជិះម៉ូតូរត់យ៉ាងលឿនមិនតន់នឹងឲ្យលុយផងសូមបងប្អូនប្រុងប្រយ័ត្ននឹងជួយសៀឲ្យបានដឹងទាំងអ្នកគ្នាផងមកដុំសូរិយាជាមួយនឹងគ្នានេះដែរក៏មានមហាជនបានចូលទៅខមមិននៅក្នុង ការបង្ហោះនេះដោយបានលើកឡើងថាប្រហែលជាមកពីស្រវឹងពេកទៅដឹងមើទៅពេលស្វាងស្រវឹងនឹងយកលុយទៅឲ្យវិញហើយតុំតននឹងចាតុំតននឹងនេះដែរម្ចាស់ករណី Facebook ខាងលើគាត់ក៏បានបញ្ជាក់ប្រាប់ឲ្យដឹងថានេះចានិយាយទៅគឺពីរដងទៅហើយចាឃើញថាម្ចាស់ហាងគាត់ជួបហេតុការនេះគឺពីរដងទៅហើយបងម៉ែបងប្អូនចា ជាជាចំក្រោយនេះខ្ញុំក៏សូមអរគុណរកការតាមដានរបស់ពុកម៉ែបងប្អូនហើយក៏សូមឲ្យប្រិមัติពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe like និង share ដើម្បីទទួលបានព័ត៌មានថ្មីថ្មីសូមអរគុណសូមចម្រាបលា